ជោគវិស្នាទឹកដី15%របស់អ៊ុយក្រែននឹងត្រូវកំណត់នៅថ្ងៃទី27ខែកញ្ញាការបោះឆ្នោតប្រជាមតិដែលរៀបចំដោយរុស្ស៊ីតែអាចនឹងធ្វើឲ្យទីក្រុងមូស្គូទទួលបានទឹកដី15%របស់អ៊ុយក្រែននឹងត្រូវបញ្ចប់នៅថ្ងៃអង្គារទី27ខែកញ្ញាខណៈដែលវិមានក្រំឡាំងបានលើកឡើងថាខ្លួនបានធ្វើការសម្រេចចិត្តលើការបដិប្រមដែនរបស់ខ្លួនទេខណៈដែលការឆ្លាត់លើកដំបូងចាប់តាំងពីសង្គ្រាមលោកលើកទី2បានជំរុញឲ្យមនុស្សមួយចំនួនភាគខ្លួន របស់ឆណូតនៅខេនលូហានដូនេនខូសុននិងយ៉ាផូរីសៀភៀកខੰកើតនិងអាគ ਨੇ របស់អ៊ុយក្រែនបានចាប់ផ្ដើមកាលពីថ្ងៃសុក្រហើយត្រូវបានប្រទេសលោកខੰកលិចច្រានចោលថាជាការបោកប្រាស់និងបានប្រកាសមិនទទួលស្គាល់លទ្ធផលនៅក្នុងប្រទេសរុស្ស៊ីការកែនទាហានបំរុងប្រមាណ30ម៉ឺននាក់បាននាំឲ្យមានការតវ៉ាជានិរន្តរភាពលើកដំបូងចាប់តាំងពីការលុកលុយបានចាប់ផ្ដើមដោយក្រុមក្រុមមើលមួយបានប៉ានប្រមាណថាមនុស្សយ៉ាងហោចណាស់2000នាក់ត្រូវបានចាប់ខ្លួនមកទល់នឹងពេលនេះ គណៈដែលរលការស្រីកុនជាសាធារណៈអំពីប្រតិបត្តិការយោធាពិសេសរបស់រុស្ស៊ីត្រូវបានហាំខុនសមត្ថយន្តហោះសម្រាប់ជើងហោះហើរ chainId ប្រទេសរុស្ស៊ីបានលូអោះហើយរត់យន្តបានបិទច្រកព្រំដែនដែលមានរបាយការណ៍អំពីការដំរងជួររយៈពេល48ម៉ោងនៅព្រំដែនផ្លូវតែមួយគត់ទៅកាន់ប្រទេសសោកស៊ីដែលជាអ្នកចិត្តខាងដល់គម្ររដែលគ្រប់គ្រងលោកខាងលិចដែលអនុញ្ញាតឲ្យប្រជាពលរដ្ឋរុស្ស៊ីចូលដឹកគ្មានទថាការ នៅពេលសួរអំពីលទ្ធផលនៃការបិទព្រំដែនអ្នកនាំពាក្យវិមានក្រមឡាំងលោកឌីមេត្រីផេសកូ បានប្រាប់អ្នកយកព័ត៌មានកាលពីថ្ងៃច័ន្ទទី26ខែកញ្ញាថាខ្ញុំបានដឹងអអ្វីទាំងអស់អំពីរឿងនេះនៅពេលនេះมันមានការសម្រេចចិត្តណាមួយត្រូវបានធ្វើឡើងលើរឿងនេះទេជុំវិញបញ្ហានេះលោកសិជីសេកូសមាជិកសភាជាន់ខ្ពស់ដែលតំណាងឲ្យអុព្វត្វីបគីរីមីរបស់រុស្ស៊ីនៅក្នុងសភាជាន់ខ្ពស់របស់រុស្ស៊ីបានប្រាប់ទីភ្នាក់ងារសារព័ត៌មាន RIA ថាមនុស្សគ្រប់រូបដែលមានអាយុចូលចាស់ទុំគួរតែត្រូវបានហាមឃាត់មិនអោយធ្វើដំណើរទៅបរទេសក្នុងស្ថានភាពបច្ចុប្បន្ន កិច្ចហត្ថពពណ៌ព័ត៌មាន2ដែលត្រូវបានបិទគឺមីដូសានិងណូវាយាហ្កាសេតាយូរមបានរាយការដោយដកស្រង់សម្ដីពីមន្ត្រីមិនស្គាល់អត្តសញ្ញាណថាអញ្ញាធរក្រុងមូស្គូមានកម្រងហាមឃាត់បរិសមិនអោយចាក់ចេញពីប្រទេសកាលពីល្ងាចថ្ងៃច័ន្ទទី26ខែកញ្ញាប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀសេឡែនស្គីបានបរិយានស្ថានភាពយុទ្ធានៅទីក្រុងដូនេថាមានសភាពធ្ងន់ធ្ងរលោកបានលើកឡើងថាយើងកំពុងធ្វើអ្វីគ្រប់យ៉ាងដើម្បីទប់ស្កាត់សកម្មភាពរបស់ ត្រូវនេះគឺជាគោលដៅទី1របស់យើងនៅពេលនេះពីព្រោះតំបន់ដុនបាសនៅតែជាគោលដៅទី1សម្រាប់អ្នកកាន់កម្មយោងតាមរដ្ឋបាលក្នុងតំបន់បានឲ្យដឹងថាប្រទេសរុស្ស៊ីបានវាយប្រហារយ៉ាងហោចណាស់ចំនួន5លើគោលដៅនៅក្នុងតំបន់អូដេសាដោយប្រើដ្រូនរបស់អរងនៅក្នុងរយៈពេលប្រហែលប៉ុន្មានថ្ងៃចុងក្រោយនេះកងទ័ពអាកាសអ៊ុយក្រែនបានបញ្ជាក់ថាខ្លួនបានបំផ្លាញដ្រូន ជាច្រះ136ចំនួន4គ្រឿងយ៉ាងណាមិញសាព័ត៌មាន Reuters មិនអាចផ្ទៀងផ្ទាត់របាយការណ៍នេះភ្លាមភ្លាមបាននោះទេយោងតាមប្រភពបានឲ្យដឹងថាការផ្ដាល់មូនិទិរបស់សហរដ្ឋអាមេរិកបន្ថែមទៀតមើលទៅហាក់ដូចជាកំពុងស្ថិតនៅលើផ្លូវខណៈដែលអ្នកចរចានៃច្បាប់ស្ដីពីការចំណាយនៅក្នុងសភាបានយល់ព្រមបញ្ចូលទឹកប្រាក់ចិត្ត12ពាន់លានដុល្លារនៅក្នុងជំនួយយោធានិងសេដ្ឋកិច្ចថ្មីដល់អ៊ុយក្រែនគួរបញ្ជាក់ថាការពិសបដាមុននៅក្នុងអវ័យដែលលេចចែងជាសំណើ មន្ត្រីដែលគាំទ្រដោយរុស្ស៊ីនៅតំបន់ទាំង4របស់អ៊ុយក្រែនដែលរួមគ្នាស្មើនឹងទំហំប្រទេសប៉ូទុយហ្គាល់បានតម្កល់ជួរគ្នាដើម្បីស្ណับสนุนប្រជាធិបតេយ្យស្ដីពីការជួមរួមជាមួយប្រទេសរុស្ស៊ីសាធារណរដ្ឋប្រជាមានិតដូណេត នឹងលូហានដែលពូទីនទទួលស្គាល់ថាជារដ្ឋឯករាជ្យនៅមុនការលុកលុយហើយមន្ត្រីដែលដំឡើងដោយរុស្ស៊ីនៅតំបន់ខសុននិងសាភូរីយ៉ាបានស្នើសុំការបោះឆ្នោតកាលពីចុងសប្តាហ៍កន្លងទៅនេះរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសឺជីឡារ៉ូបានអះអាងថារុស្ស៊ីនឹងការពារទឹកដីណាមួយដែលខ្លួនបញ្ចូលដោយអាវុធណាមួយនៅក្នុងឃ្លាំងអាវុធរបស់ខ្លួនខណៈដែលសហរដ្ឋអាមេរិកបានព្រមានកាលពីថ្ងៃអាទិត្យទី25ខែកញ្ញាអំពីផលវិបាកមហន្តរាយប្រសិនបើទីក្រុងមូស្គូ ត <pr ្រូវប្រើប្រាស់អ e ាវុធនុយក្លេអ៊ែរនៅក្នុងប្រទេសអ៊ុយក្រែន